Ok, sự sẽ đây ở kia đi ra cùng một căn thằng Photoshop CC 2020 ហើយថ្ងៃនេះផងដែរលោកគ្រូមកធ្វើកំណែប្រែលំហាត់តណាគឺលំហាត់ 1B Too strong. អូខេជាងលំហាត់ 1B នេះគឺគេចង់ឲ្យយើងធ្វើការឧទាហរណ៍ទាក់ទងនឹងការប្រើប្រាស់ tool 2ណាគឺ rectangular marquee tool និង elliptical marquee tool ហើយទាក់ទងនឹងការប្រើប្រាស់ឲ្យវាមានព្រាលណាកេមរូបភាពផងដែរណាចឹងកុំឲ្យខាតពេលវេលាយូរលោកគ្រូសូមចូលទៅយកលំហាត់ណា simple គេចឹងនេះជាលំហាត់ simple ណាដែលគេចង់ឲ្យយើងនឹងធ្វើការកាត់ណារូបធ្វើម៉េចឲ្យវាមានលក្ខណៈព្រាលកេមណាចឹងនេះជារូបភាពណាមានចំនួន9សន្លឹកហើយគេមាន background ស្រាប់ណាឥឡូវលោកគ្រូសូមទាញរូបភាពទាំងអស់នេះចូលទៅក្នុង Photoshop ដើម្បីធ្វើការឧទាហរណ៍ជូនអ្នកទាំងអស់គ្នារូបភាពនេះច្បាស់ល្អណាអូខេលោកគ្រូមាន background ស្រាប់ហើយនេះ background របស់លោកគ្រូហើយនេះជា simple final ណាលំហាត់មកគេឲ្យយើងយករូបភាពមួយយកមកដាក់លើ background នេះណាធ្វើម៉េចឲ្យវាមានលក្ខណៈព្រាលកេមនេះដោយធ្វើការកំណត់ feature នៅត្រង់ចំណុច option bar វាណាអញ្ចឹងលោកគ្រូសូមទាញយកលំហាត់នេះដាក់ជាគំរូហើយព្រីព្រមវាតូចតិចមកណាដែលយើងចុច Alt ណាហើយលុញ mouse យើងអា scroll mouse យើង zoom ចុះ zoom ឡើងមកនេះជា simple គេណាគ្រូសូមទាញ simple មកដាក់ខាងនេះចុះអូខេយើងបានរៀនមេរៀនរួចហើយណាទាក់ទងនឹងការធ្វើឲ្យមានលក្ខណៈកេមណាព្រាលអញ្ចឹងណាចឹងរូបទី1ណាលោកគ្រូសូមចូលទៅក្នុង background គ្រូនេះ background គ្រូណាចឹងលោកគ្រូសូមចូលទៅយករូបទី1ណាដោយកាត់រូបភាពជាលក្ខណៈ rectangular marquee tool គឺជ្រុងទាំង4ស្មើគ្នាណានេះចឹងដើម្បីធ្វើការកាត់រូបភាពឲ្យមានលក្ខណៈ4ជ្រុងអញ្ចឹងណាគឺយើងប្រើប្រាស់ឧបករណ៍មួយដែលមានឈ្មោះថា rectangular marquee tool ហើយបើសិនតែយើងចង់ធ្វើការកាត់ណាឲ្យវាមានលក្ខណៈព្រាលកេមរូបភាពអញ្ចឹងនេះទាំងអស់គ្នាកំណត់លេខត្រង់កន្លែង feature នេះមកណាគ្រូគ្រាន់តែចុចត្រង់ feature ជាប់ហើយអូសទៅខាងស្ដាំដៃណាយក20ទៅមកលោកគ្រូគូហុំណាលើរូបភាពដែលគ្រូចង់បានណាគេគូជាលក្ខណៈអីគេការ៉េឬក៏ចក្រកោណកែងគេគូជាការ៉េអញ្ចឹងយើងគ្រាន់តែចុចស៊ីឲ្យជាប់មកណាចុចស៊ីមកដោហេគ្រូបានរៀងការ៉េមួយហើយនេះហើយ selection នេះយើងក៏អាចធ្វើការរំកិលបានផងដែរណាហើយដើម្បីធ្វើការកាត់យករូបភាពយកបន្លោះនេះអ្នកទាំងអស់គ្នាជ្រើសរើសយកឧបករណ៍ Move Tool យើងមកហើយទាញវាទៅដាក់លើ background ដែលគ្រូនេះឲ្យគ្រូចាប់ទាញដាក់នេះណាឃើញរូបផងគ្រូព្រាលតែរូបនៅក្នុង simple គេនេះដូចជាព្រាលខ្លាំងជាងនេះបន្តិចតែមិនអីទេណាអ្នកទាំងអស់គ្នាអាចធ្វើតាមចិត្តខ្លួនឯងបានណាអាចធ្វើស្តៀងគ្រូផងក៏បានដែរណាតែគ្រូចង់ព្រីព្រមឲ្យវាតូចគ្រាន់តែចុច Ctrl T មកណាហើយចុច Alt ឲ្យជាប់ដើម្បីលុញឲ្យវារត់មកបន្លោះកណ្ដាលហើយគូយកមកដាក់ទីតាំងកន្លែងនេះហើយចុចគ្រីសមួយមកហើយរូបភាពទី1នេះលោកគ្រូអស់ភារកិច្ចអីគឺសូមបិទចោលបើអ្នកទាំងអស់គ្នាចេះធ្វើមុនគ្រូមកណាឥឡូវគ្រូគឺ simple ឲ្យទេឥឡូវមើលកលេសមើលរូបទី2ណារូបទី2នេះរូបទី2នេះចោះណាគេយកឧបករណ៍មួយដែលឈ្មោះថា elliptical marquee tool ណាកាត់ឲ្យវាមានលក្ខណៈព្រាលកេមដូចគ្នានេះរូបនេះណាគ្រូយក elliptical marquee tool មកដែលយើងបានរៀនរួចហើយណាវាដូចគ្នាទេណាគិតតែកំណត់ filter ប្រហែលនេះឧទាហរណ៍លោកគ្រូកំណត់10ចុះ10ព្រាលប៉ុណ្ណឹងអត់10ហ៎ហើយអានេះគេយកជារៀងឲ្យគេមូលឬកំពង់កំពើរៀងមូលណារៀងមូលយើងគ្រាន់តែដៅណាចំណុចកណ្ដាលក៏បានណាចុច Alt ឲ្យជាប់ហើយចុច Shift មួយទៀតអូខេចុច Alt ហើយ Shift មួយទៀតបានវាបានរៀងមូលណាបើយើងចុចតែ Alt ទេរត់តែកណ្ដាលហើយវារៀងពេកប៉ោចណាហើយយក Move Tool យើងមកធ្វើការកាត់តម្លាក់លើ background យើងនេះគ្រូបានរូបភាពមួយតែព្រាលរឿងតិចអានេះព្រាលរឿងច្រើនណាគេដាក់ប្រមាណ filter ទេយើងស្មានមកណាហើយចុច Ctrl T ដើម្បីព្រីព្រមណាឲ្យវាតូចឲ្យវាធំហើយគូទៅរៀបដាក់កន្លែងនេះចុះអូខេទៅយករូបមួយទៀតណាឥឡូវគ្រូបិទរូបនេះចោលសិនកុំឲ្យវាច្រើនពេកណានៅលើអេក្រង់គ្រូណារូបទី3នេះរូបទី3រួចរូបនេះណារូបនេះគឺយកព្រាលដែរណាតែព្រាលជាលក្ខណៈមិនចេះលក្ខណៈមូលឬកំពង់កំពើនេះអូលក្ខណៈពងកំពើទេអត់មានលក្ខណៈមូលទេណាអញ្ចឹងគ្រូយកឧបករណ៍ elliptical marquee tool ដដែលណាគូហុំវាមកនេះជាលក្ខណៈពងកំពើអូខេហើយកំណត់នេះដូចជាព្រាលដែរណាឥឡូវគ្រូដោះ select ចេញសិនណាដោះ select ចេញសិនហើយលោកគ្រូកំណត់20ចុះហេយក20តិចពេកយក30ចុះណាហើយ enter មកអានេះកំណត់ឲ្យវាយលេខចូលណាបើយើងចង់ស្រេអញ្ចឹងក៏បានដែរតាមដៃយើងអញ្ចឹងក៏បានដែរណាអូខេហើយគ្រូ select ជាពងកំពើដដែលហើយយក Move Tool មកធ្វើការទាញយកកាត់យករូបភាពនេះណា
ទៅហើយព្រីព្រមជួយ control T ហើយចុច Alt ចុចដើម្បីរត់កដាលអូខេគឺបានរូបភាពមួយទៀតដែរហើយចុច click មួយមកអានេះ APK ឯងគឺបិទចោលហើយមើលរូបបន្តទៀតរូបទី4រូបមួយណាចេះរូបទី4រូបមួយនេះរូបមួយនេះរូបនេះគេទៅរៀបអត់មានស្តង់ដារមកនេះទៅរៀបទៅពីរូបនេះគេកាត់ធម្មតាទេអ្នកនរគ្នាគេកាត់ធម្មតាទេតែគេកាត់ក្រោយណាឲ្យឃើញវាមានព្រាលខាងនេះព្រាលខាងនេះអញ្ចឹងលោកគ្រូអត់បានកាត់ទេលោកគ្រូចាប់ទាញទៅឆាវបដ ாய் ចាប់ទាញមកនេះទាញមកទម្លាក់ background នេះមកគ្រូចាប់ទាញខ្វោហ្នឹងទម្លាក់បាច់មួយមកហើយ control T ដើម្បីព្រីព្រមវាតូចធំហើយយកដាក់ទីតាំងណាមួយសិនមកហើយគេឲ្យយើងកាត់ឲ្យមិនឲ្យមានលក្ខណៈព្រាលណានៅផ្នែកខាងស្ដាំដៃអូខេអញ្ចឹងលោកគ្រូជ្រើសរើសយកឧបករណ៍ rectangular marquee tool ហើយកំណត់វាឧទាហរណ៍កំណត់50ចុះហើយគូណាគូហុំណាហើយលុបមកណាឃើញព្រាល50វាតិចពេកអញ្ចឹងគ្រូគូដាក់100ហើយលុបមកវាព្រាលហ៎គ្រូចង់ឲ្យព្រាលចំណុចខាងក្រោមមួយទៀតហើយគ្រូលុបវាមកអូខេលុបចឹងទៅអូខេហើយដោះ select វិញ control D ណាហើយនេះជាងកាត់កាត់អញ្ចឹងបានដែរណាអានេះអស់វាកៃឯងគឺបិទចោលមើលរូបណាទៀតរូបមួយនេះរូបមួយនេះរូបមួយនេះណាកាត់ជារៀងចាក់កូនកែងណាចាក់កូនកែងមានតែជ្រុងពីរស្មើគ្នាណាគឺកាត់ប៉ុណ្ណេះចុះតែគេមានលក្ខណៈព្រាលកេមនេះគ្រូដាក់ព្រាលធំពេកណាដល់ពេលគ្រូកាត់វាព្រាលកេមវាធំពេកដែរណាអញ្ចឹងគ្រូចាប់ទាញវាមកហើយ control T មកនេះបងប្អូនគ្នាកាត់មិនក៏កាត់ទៅណាតាមចិត្តយើងអានេះគឺ simple គ្រូទេណាជាឧទាហរណ៍ដែលមេរៀនដែលគ្រូអបរៀនណាគូជិតកាត់អស់ហើយនេះចុះរូបនេះមួយទៀតរូបនេះដូចជារូបមួយនេះអានេះអត់ព្រាលទេណាគេកាត់ជា elliptical marquee tool តែអត់ព្រាលទេអញ្ចឹងគ្រូសូមកំណត់លេខ0ណាត្រង់ filter នេះហើយគ្រូគូវាចំណុចកណ្ដាលណាគូ send មកហើយចុច alt ឲ្យជាប់ហើយចុច shift ដើម្បីវាបានជារាងមូលណានេះមូលស្អាតណាស់ហើយយក move tool មកធ្វើការកាត់យកអូខេហើយ control T មកបរិព្រមវាឲ្យតូចតិចមកអូខេនេះកាត់មកនេះទាំងអស់គ្នាកាត់មិនកាត់ទៅណាតាមចិត្តខ្លួនឯងណាគូអស់វាកិច្ចហើយរូបនេះគូបិទចោលរូបបន្ទាប់ទៀតរូបអីគេចេះណាមួយណានេះរូបមួយនេះគេកាត់មិនចេះនេះគេឲ្យព្រាលផ្នែកខាងក្រោមណាហើយខាងលើអត់ឲ្យព្រាលទេឆ្វេងស្ដាំអត់ព្រាលដែរណាអញ្ចឹងគ្រូទាញធម្មតាមកទាញរូបធម្មតាទាញរូបយកមកទម្លាក់នៅក្នុង background នេះធម្មតាមកហើយព្រីព្រម control T ហើយ zoom in zoom out មកហើយគ្រូយក rectangular marquee tool ណាកំណត់100អញ្ចឹងទៅហើយគូហុំអញ្ចឹងលុបអូខេប៉ុណ្្នឹងឯងអូខេព្រាលតែផ្នែកខាងក្រោមឯងផ្នែកខាងលើខាងឆ្វេងស្ដាំអត់ព្រាលឯងហើយគូទាញវាកឹបខាងនេះតិចមកព្រីព្រមវាធំតិចអានេះដែលនៅពីក្រោមដាក់ក្រោមយកទៅណាដូចជាចិត្តអស់ហើយរូបភាពយើងណានេះរូបភាពនេះមួយទៀតមួយណាចេះរូបភាពនេះមួយនេះណាមួយនេះគេមានកម្មយេហើយខាងលើព្រាលប្រឡប់យើងមែនលំហាត់នេះប្រឡប់យើងច្រើនណាគូទាញវាមកទម្លាក់ធម្មតាមកគូចាប់ទាញវាមកទម្លាក់ធម្មតាហើយបរិព្រម control T អូខេហើយអាកន្លែងនេះគេធ្វើកម្មនេះនេះគេយក rectangular marquee tool មកហើយកំណត់កន្លែងនេះដាក់0សិនមកហើយកាត់វាមានលក្ខណៈកម្មចេះនេះគូហុំចេះសិនមកហើយលុប1ហើយលុបរាងខត់ថយក្រោយតិចលុប2លុប3លុប4នេះដូចកម្មចន្ទើលុប5លុប6គេម្យ៉ាងដែរលំហាត់នេះលុប7លុប8ដូចកម្មចន្ទើហើយផ្នែកខាងលើនេះគេធ្វើឲ្យវាមានលក្ខណៈស្អាប់ឬក៏ព្រាលណាយើងដាក់ filter ធំតិចមកដាក់50ទៅហើយគូហុំឆិតទៅហើយលុបតូចពេកណាគូដាក់ឲ្យដល់100មកហើយគូហុំម្ដងទៀតណាព្រាលប៉ុណ្ណឹងណាបើថាវាតូចពេកចាប់ទាញវាទៀតមកឲ្យវាព្រាលខ្លាំងហើយដោះ select control D ណានេះគូចាប់ទាញវាមកខាត់នេះមក control T ព្រីព្រមអូខេ select មក
ដូចជាអស់ហើយលំហាត់នេះមានអីទៀតចុះរូបនេះបានមកពីណារូបនេះរូបនេះបានមកពីណារូបនេះ1រូបនេះ2 3 4 5រូបនេះដូចអត់មានមិញដូចអត់មានទេគឺរមើលសិនមានអត់ចុះរូបនេះបានមកពីណារូបនេះមុខចំមិនមានអត់ដូចនេះរូបនេះគូចាប់ទាញម្ដងទៀតមកនេះរូបនេះឯងនេះរូបមុខចំហ៎គេកាត់មិនអានេះគូចាប់ទាញឡើងលើវិញណែរូបមុខចំអានេះដូចជា2នេះតែរូបនេះដូចជា2អូគេកាត់ប្រឡប់យើងលំហាត់នេះតាពីសហ្មងលំហាត់នេះអូខេលំហាត់នេះតាពីសហ្មងកាត់រូបនេះមួយទៀតណាកាត់រូបនេះតែគេយកជារៀងអីគេជារៀងចាក់តកូនកែងតែអត់ព្រាលទេអញ្ចឹងគូកំណត់លេខ0ប៉ុណ្ណេះហើយគូម្ដងទៀតហើយយក move tool យើងមកទាញវាទៅលាក់មកទីតាំងឡើងនេះអូខេចានេះអស់វាកិច្ចអីយើងបិទចោលហើយគូទាញលំហាត់គ្រូឲ្យតូចតិចនេះគូតម្រៀបវាស្អាតតិចមកហើយអានេះតម្រៀបដាក់ក្រមហ្នឹងក្រមហ្នឹងស្មើណានេះអានេះរៀងទៅលើតិចគ្រីសមកអានេះដូចធំមកនេះហេអានេះគេកាត់ធំគ្រូកាត់ខុសកាត់តូចអានេះរៀងធំតិច Ctrl T មកព្រីករួមវាធំឲ្យដល់ក្រមនេះមកអានេះគេធ្វើធំតែគ្រូព្រីករួមតូចណាអត់បានប៉ិនគេទេអញ្ចឹងអ្នកទាំងអស់គ្នាធ្វើតាមចិត្តយើងមកណាបើចាំដូចគេទាំងអស់ទេសំខាន់ថាយើងចេះកាត់មានលក្ខណៈព្រាលណាកែមរូបភាពយើងណាចេះធ្វើព្រាលមកយល់មេរៀនគ្រូយល់ណាអូខេអញ្ចឹងលំហាត់នេះមានតែប៉ុណ្្នឹងណាជាចុងក្រោយលោកគ្រូសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាហើយលំហាត់នេះគ្រូបានដាក់ឲ្យ download នៅខាងក្រោម video description របស់គ្រូណាអញ្ចឹងកុំភ្លេចជួយចុច subscribe និង like channel លោកគ្រូនេះមួយផងអរគុណច្រើនអញ្ចឹងជួបលោកគ្រូនៅវីដេអូបន្ទាប់ទៀតណាទាក់ទងនឹងលំហាត់ D A B C អញ្ចឹងជួបគ្រូនៅអូខេអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងណាជាចុងក្រោយលោកគ្រូសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាហើយលំហាត់នេះលោកគ្រូបានដាក់ link ណានៅខាងក្រោម video description ណាឲ្យធ្វើការ download ណារូបភាពនេះច្បាស់ល្អណាហើយជួបគ្រូនៅវីដេអូបន្ទាប់ទៀតណាទាក់ទងនឹងលំហាត់ C ណាដែលជាលំហាត់បញ្ចប់មេរៀនដែលជាលំហាត់បញ្ចប់ណាលំហាត់ទី1អូខេអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងណាជាចុងក្រោយលោកគ្រូសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាហើយជួបលោកគ្រូនៅវីដេអូបន្ទាប់ទៀតណាគឺវីដេអូ C ដែលជាវីដេអូបញ្ចប់ទាក់ទងនឹងលំហាត់ទី1យើងណាឧទាហរណ៍នេះលំហាត់ស្រាលទេណាអូខេជាចុងក្រោយគ្រូសូមអរគុណសម្រាប់ការតាមដានទស្សនាច្រឡំដែនវិញអូខេអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងណាទាក់ទងនឹងលំហាត់ B ជាចុងក្រោយលោកគ្រូសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអូខេអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងណាលោកគ្រូសូមអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាហើយលំហាត់នេះផងដែរលោកគ្រូបានដាក់ link នៅខាងក្រោម video description របស់លោកគ្រូណាអ្នកទាំងអស់គ្នាអាចធ្វើការ download បានណាហើយជួបលោកគ្រូនៅវីដេអូបន្ទាប់ទៀតណាជាវីដេអូបញ្ចប់លំហាត់ទី1គឺលំហាត់ C ណាហើយជាចុងក្រោយសូមកុំភ្លេចចុច like និង subscribe channel លោកគ្រូនេះមួយផងអូខេអរគុណច្រើនបាយបាយ Chhou strong.